បាទជំរាបសួរបងប្អូនអ៊ំពូមីនទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំបញ្ចេញម្លែកពីទស្សនវិជ្ជាក្នុងការប្រមូលផលបន្លែស្រស់ៗដែលខ្ញុំបានដាំជាមួយនឹងគ្រួសាររបស់ខ្ញុំហើយរោងបន្លែនេះគឺជារោងបន្លែដែលយើងដាំនៅបន្លែនៅលើទឹកដែលបងប្អូនជាច្រើនគាត់តែងតែសួរនាំថាខានឃើញខ្ញុំចែកម្លែកពាក់ព័ន្ធទៅនឹងការដាំបន្លែលើទឹកដូច្នេះក្នុងវីដេអូនេះមកចែកម្លែកទស្សនវិជ្ជានិងសកម្មភាពខ្លះៗនៅពេលល្ងាចជាមួយនឹងគ្រួសាររបស់ខ្ញុំដែលខ្ញុំបានធ្វើអីខ្លះហើយខ្ញុំថ្ងៃនេះបងប្អូនឃើញក្បាលវីដេអូហើយបាទគឺយើងមានបន្លែស្រស់ៗច្រើនមែនទែនហើយជាពិសេសបន្លែដែលយើងពេញប្រមូលផលដូចជាមានស្ពៃកញ្ញាញ់សាឡាត់បាទសាឡាត់គឺយើងមានប្រភេទសាឡាត់ស្វាយសាឡាត់ក្រហមសាឡាត់ស្រួយបាទជាច្រើនប្រភេទទៀតហើយក្នុងវីដេអូនេះគឺជាកន្រងបន្លែដែលខ្ញុំបានរៀបចំដាំជាមួយនឹងគ្រួសាររបស់ខ្ញុំដែលខ្ញុំតែងតែចែកម្លែកបងប្អូននៅចំណេះដឹងមុនប៉ុន្តែវគ្គក្រោយមានន័យថារដូវកាលក្រោយនេះខ្ញុំមិនសូវបានចេញវីដេអូពាក់ព័ន្ធទៅនឹងការចែកម្លែកចំណេះដឹងទាក់ទងការដាំបន្លែលើទឹកប្រមាណទេបាទដោយសារខ្ញុំចែកម្លែកពីមុនរួចរាល់ហើយប៉ុន្តែក្នុងវីដេអូនេះខ្ញុំមកបង្ហាញទស្សនវិជ្ជាដោយសារតែឃើញបន្លែវាល្អខ្លាំងពេកហើយខ្ញុំជាមួយគ្រួសាររបស់ខ្ញុំពេលដែលប្រមូលផលបន្លែដែលពេលវាដល់ផលហើយយើងបេះយកទៅលក់អានេះគឺខ្ញុំនិងគ្រួសាររបស់ខ្ញុំហ្នឹងគឺបេះត្រៀមបាទពេលព្រឹកហ្នឹងគឺយើងបេះនៅពេលល្ងាចបាទដោយសារពេលព្រឹកយើងឡើងមកដកតែសាឡាត់ទេបាទសាឡាត់គឺយើងដកពេលព្រឹកដោយសារតែយើងដកពេលព្រឹករសជាតិហើយនិងភាពស្រួយរបស់វាគឺនៅអាចនិយាយថានៅ 100% តែម្ដងអញ្ចឹងពេលដែលគ្រួសារខ្ញុំយកទៅលក់នៅផ្សារគាត់លក់អត់ដែរសល់ទេបងប្អូនបាទដោយសារបងប្អូនគាត់ហូបទៅឆ្ងាញ់មានរសជាតិឆ្ងាញ់ហើយនិយាយទៅរសជាតិវាគឺស្រួយបាទហ្នឹងហើយខ្ញុំនិងគ្រួសាររបស់ខ្ញុំកំពុងតែមកប្រមូលផលប្រភេទស្ពៃកញ្ញាញ់នៅពេលល្ងាចបាទអញ្ចឹងសាឡាត់ខ្ញុំដក 4-5 គុំដែរតិចទៀតខ្ញុំបង្ហាញបងប្អូនអ៊ំពូមីងទាំងអស់គ្នាហើយអញ្ចឹងមានដំណាំមួយចំនួនដែលយើងដាំនៅលើប្រព័ន្ធទឹកហើយមានដំណាំផ្សេងទៀតដែលខ្ញុំបានដាំលើដីដើម្បីចែករំលែកចំណេះដឹងដល់បងប្អូនអ៊ំពូមីងទាំងអស់គ្នាការដាំបន្លែនៅលើទឹកនេះមិនមែនជាភាពថ្មីរបស់ខ្ញុំទេដោយសារខ្ញុំដាំច្រើនឆ្នាំដែរហើយខ្ញុំក៏មានការបង្រៀនចែករំលែកចំណេះដឹងទៅដល់បងប្អូនអ៊ំពូមីងដែរសម្រាប់បងប្អូនណាចង់រៀនវគ្គដាំបន្លែលើទឹកឲ្យបានជោគជ័យខ្ញុំក៏មានវគ្គបរៀនដែរបងប្អូនអាចតំណតាមលេខទូរស័ព្ទរបស់ខ្ញុំ0968573265បាទសម្រាប់ការរៀនតាមវគ្គអនឡាញបាទហើយខ្ញុំប្រឹក្សាយោបល់ផ្ដល់បច្ចេកទេសផ្សេងទៅដល់បងប្អូនអ៊ំពូមីងទៀតហើយនេះគឺទស្សនវិជ្ជាខ្លះដែលខ្ញុំបានដកបន្លែជាមួយគ្រួសាររបស់ខ្ញុំដើម្បីចែកម្លែកទៅដល់អ៊ំពូមីងបានឃើញទស្សនវិជ្ជាសកម្មភាពខ្ញុំនិងគ្រួសារកុំឲ្យឃើញតែការដាំបន្លែនៅលើដីអីចឹងណាអញ្ចឹងបច្ចេកទេសនេះគឺវាល្អសម្រាប់បងប្អូនអ៊ំពូមីងដែលមិនសូវមានផ្ទៃដីហើយមិនសូវមានកម្លាំងពលកម្មក្នុងការធ្វើហើយយើងមិនសូវមានវត្ថុធាតុដើមដូចជាការដាំដុះនៅលើដីហ្នឹងហើយអញ្ចឹងយើងអាចច្នៃនៅទីធ្លារបស់យើងអាចមកដាំបន្លែនៅលើទឹកបានហើយវាអាចរកប្រាក់ចំណូលមួយចំនួនមកក្រុមគ្រួសាររបស់យើងហើយក៏យើងអាចផ្គត់ផ្គង់បន្លែដែលយើងបានដាំនោះមិនថាជាប្រភេទដំណាំប្រភេទបន្លែស្លឹកឬប្រភេទផ្លែនោះទេគឺបងប្អូនអាចរៀបចំដាំបានហ្នឹងហើយអញ្ចឹងដោយគ្រួសារខ្ញុំកំពុងតែដកនេះគឺជាប្រភេទសាឡាត់បងប្អូនបាទបងប្អូនណាខ្លះកំពុងតែឃើញទៅស្រក់ទឹកមាត់ហើយធ្លាប់បានហូបបន្លែរបស់ខ្ញុំចេញពីផ្ទះរបស់ខ្ញុំឬបងប្អូនធ្លាប់បានដាំដោយខ្លួនឯងកុំភ្លេចជួយ comment នៅក្រោមវីដេអូនេះម្នាក់មួយផងគោលបំណងនៅក្នុងការចែកម្លែកក្នុងទស្សនវិជ្ជានេះក៏អត់មានអីច្រើនទេបងប្អូនដើម្បីឃើញទស្សនវិជ្ជាការរៀបចំដកបន្លែពេលដែលយើងដកទៅលក់អីចឹងណាអញ្ចឹងខ្ញុំតែងតែវេចខ្ចប់បន្លែនេះយកមកផ្ទះរបស់ខ្ញុំដើម្បីប្រោះទឹកឬយើងនិយាយថាដាក់វាសំដិលនៅកន្លែងដែលយើងរៀបចំទៅពេលព្រឹកហើយសាឡាត់នេះយើងអត់ដល់ផលដកទេបងប្អូនតែមានសាឡាត់ខ្លះខ្ញុំដកដើម្បីបង្ហាញបងប្អូនបាទអានេះពេញឆ្ងាញ់ហើយបាទអានេះបតាវិយាហើយរសជាតិវាគឺឆ្ងាញ់ស្រួយឆ្ងាញ់បងប្អូនបាទយើងហូបជាមួយសាច់អាំងហូបជាមួយកម្មវិធីផ្សេងមានន័យថាធ្វើម្ហូបផ្សេងគឺឆ្ងាញ់មែនតើបាទរសជាតិវាស្រួយហើយប្រភេទស្ពៃកញ្ញាញ់នេះក៏ពេញឆ្ងាញ់ដែរប៉ុន្តែនេះគឺពេញស្រួយឆ្ងាញ់តែម្ដងរសជាតិវាស្រួយឆ្ងាញ់បាទរសជាតិវាស្រាលឡើយទេហើយគុំវាអាចនិយាយថាប៉ុណ្នេះគឺខាងខ្ញុំគឺដកដើម្បីលក់ហើយជាទូទៅការលក់ដូរនៅក្នុងស្រុកស្រែអំបិលគ្រួសាររបស់ខ្ញុំគាត់លក្ខណៈថាតាមតំបន់បងប្អូនមិនសូវជាថ្លឹងគីឡូទេគឺយើងចងដុំអញ្ចឹងគាត់លក់មួយដុំ2000 2500អីចឹងទៅតាមដុំតូចដុំធំបាទជាទូទៅ2គុំភាគច្រើនគឺ2000បងប្អូនបាទ
chẳng bắt đầu bị dương ba điệp trong độ tận nặng lại bỏ dương rồi rồi hái nhom cò triệt pe cho mùi cù sa bỏ nhóm mà bằng hai bong ôn thọ chỉ tới tập hiệp khác khác tiết lẽ cả nạn đàm bay chỉ đàm bay bằng hai tập hiệp khác khác chung vinh te là bỏ nhóm đàm bay bằng hai bong ôn ca đam tận nằm chúng rau bỏ nhóm bắt đầu tiết ca đam nó cứ nhóm chơi đam là hong ngày bốn nhóm bằng hai bong ôn hai bong ôn là còn xua thà đam tới hai đấy ban tay là hong chmol mà sơ miền là hong gì bạt chỉ tu tư chỉ ca bất na pe để dân chơi crop pu để anh dạy thay crop pu trên bị phai là hong to lá phía trang cứ bài nâng men tay bởi dân tên vì crop pu đại kê bọn sọt vì crom hôn môi chủng luôn thôm cứ phía trang cứ crop pu nâng kê bàn bọn sọt hai cứ chỉ một hết crop pu nhí nó bong phốn bà anh nó chỉ bọt bị sọt bỏ nhomហើយវាមានបច្ចេកទេសផ្សេងទៀតដើម្បីធ្វើឲ្យលហុងឈ្មោះទៅលហុងញីបាននឹងឯការកាត់ដើមមកចេញខ្នែង2 3មកយើងទុកខ្នែងញីមួយអញ្ចឹងទៅប៉ុន្តែលក្ខខណ្ឌនោះវាបានត្រឹមតែ60ទៅ70%ទេបាទនឹងឯវាមិនបាន100%ទេប៉ុន្តែកូនលហុងដែលខ្ញុំកំពុងបង្ហាញបងប្អូនជាកូនលហុងដែលបន្សុទ្ធពូជពីក្រុមហ៊ុនផ្ទាល់ហើយយើងទិញក្របពូជពីខាងក្រុមហ៊ុនហើយយើងចូលមកដាំភាគច្រើនគឺអត្រាអាចថា90ទៅ95%ដែរគឺលហុងញីបាទអញ្ចឹងចាំមើលតាមដានទាំងអស់គ្នាពេលលហុងនោះចាប់ផ្ដើមចេញផ្កាឬចេញក្តាប់មកដែលយើងអាចសន្និដ្ឋានបានជាញីខ្ញុំដាំមួយជួរនេះមិនក្រោមពី50-60គុំទេបងប្អូនបាទអញ្ចឹងខ្ញុំដាំច្រើនដែរហ្នឹងហើយអញ្ចឹងមួយជួរហ្នឹងបងប្អូនឃើញខ្ញុំដាំវគ្គមុនហើយប្រហែលជា4-10គុំហើយអញ្ចឹងឥឡូវខ្ញុំដាំប្រហែលជា4-10គុំទៀតអញ្ចឹងមួយថ្ងៃខ្ញុំដាំម្ដងបន្តិចដំណាំចម្រុះតែម្ដងដើម្បីបង្ហាញទៅដល់បងប្អូនអ៊ំពូមីងឃើញទស្សនវិជ្ជាទាំងអស់ហ្នឹងអញ្ចឹងខ្ញុំនឹងគ្រួសាររបស់ខ្ញុំអាចនិយាយថាជាគ្រួសារថ្មីថ្មោងដែលបែកលក្ខណៈគ្រួសារលក្ខណៈមានផ្ទះមានអីខ្លួនឯងថ្មីអញ្ចឹងដីហ្នឹងក៏ដីទៅចាក់ដែលពុកម្ដាយគាត់ចែកឲ្យយើងរស់នៅអីអញ្ចឹងទៅបាទដែលដីនេះគឺដីថ្មីមានន័យថាដីថ្មីធ្វើគេហដ្ឋានថ្មីអីចឹងទៅផ្ទះខ្ទមតូចល្មមហើយយើងដាំលក្ខណៈស្រុកស្រែចម្ការមានដំណាំចម្រុះមានដើមចេកដើមមានដើមផ្សេងទៀតយើងដាំទៅមួយដើមពីរដើម3 4ដើមអីចឹងប៉ុន្តែក៏ឆ្លៀតធ្វើជាវីដេអូដើម្បីជាទស្សនវិជ្ជាដល់បងប្អូនហើយក៏ទុកជាអនុស្សាវរីយ៍ដើម្បីខ្លួនឯងដើម្បីកូនចៅជំនាន់ក្រោយគាត់ឃើញសកម្មភាពបាទឪពុករបស់គាត់ម្ដាយរបស់គាត់ហ្នឹងជាសកម្មភាពតែបង្ហាញទស្សនវិជ្ជាទាំងអស់ហ្នឹងបាទដែលយើងមានន័យថាយើងលពឹសដៃផ្ទៃឆ្អែតភាសាខ្មែររបស់យើងអញ្ចឹងយើងព្យាយាមចូលឧស្សាហ៍ព្យាយាមទាំងអស់គ្នាទៅយើងដាំមួយថ្ងៃបន្តិចទៅវានឹងមានពណ៌បៃតងនៅជុំវិញផ្ទះរបស់យើងដែលជាដំណាំហុចផលមានប្រយោជន៍ទាំងអស់គ្នាទាំងគ្រួសារទាំងមនុស្សជុំវិញខ្លួនយើងទាំងអស់បាទហើយបងប្អូនឃើញហ្នឹងមកជួរហ្នឹងខ្ញុំមិនមែនដាំតែហ្នឹងឯងតំណាំសំបីតែសក្រីម្ដេងល្មៀតទីទៀតខ្ញុំនឹងបង្ហាញវីដេអូដែលខ្ញុំបានដាំហើយនេះគ្រាន់តែជាវីដេអូអាចថាសកម្មភាពប្លុកខ្លះដើម្បីចែកម្លែកទៅដល់បងប្អូនអ៊ំពូមីងទាំងអស់គ្នាអញ្ចឹងបើបងប្អូនចូលចិត្តវីដេអូប្រភេទបែបនេះបងប្អូនអាចជួយcomment ឬចែករំលែកវីដេអូនេះម្នាក់មួយផងបាទអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ចែករំលែកបងប្អូនអ៊ំពូមីងទាំងអស់គ្នាហើយបងប្អូនចង់យល់ច្បាស់តាក់ទងទៅនឹងការដាំបន្លែលើទឹកបងប្អូនអាចពិភាក្សាឬអាចសួរនាំជាមួយខ្ញុំតាម Telegram លេខដែលខ្ញុំបានដាក់នៅលើវីដេអូនេះខ្ញុំបាទប៊ុនថាសូមអរគុណ